តោះនេះ Super Napier ដាំស្មៅអានេះស្មៅ Super Napier ស្មៅស្មៅគោមកស្លឹកវាធំធំមកដើមវាដើមវាធំធំមែនតើអញ្ចឹងការដាំគឺងាយស្រួលទេយើងគ្រាន់តែកាត់កង់កង់ចេះយើងមានភ្នែកវានេះភ្នែកវានេះវាអាចដុះវាដុះតាមភ្នែកហ្នឹងយើងកាត់កង់កង់ចេះយើងយកទៅកប់ដីកប់ត្រឹមនេះបានហើយអញ្ចឹងមិនដៃយើងដាក់តែមួយកង់មកនេះវាបែកគុំច្រើនយើងដាំតែម្ដងយើងបានអឺ4 5ឆ្នាំ10ឆ្នាំអីស្មៅនេះកាត់ត្រឹមគល់លាស់វិញតោះកាត់ណាប៉ណ្នេះហេណែកាត់ប៉ុណ្ណឹងកាត់ប៉ុណ្នេះតោះ ចឹងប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 ្អូនដែលអឺជាម្ចាស់កសិដ្ឋានចិញ្ចឹមគោឬក៏ចិញ្ចឹមគោលក្ខណៈគ្រួសារយើងគួរតែដាំស្មៅ Super Napier នេះគឺងាយស្រួលក្នុងការថែទាំហើយងាយស្រួលដាំទេគឺយើងគ្រាន់តែអឺកាប់រណ្ដៅទូចឬក៏យើងភ្ជួរមកយើងគ្រាន់តែលុបគល់វាតិចតិចមកហើយវាដុះហើយយើងមិនបាច់ចាំថែវាច្រើនទេហើយស្មៅនេះវាលូតលាស់បែកគុំល្អហើយវាសម្បូរប្រូតេអ៊ីនគោចិញ្ចឹមឆាប់ធំគោសាច់គោទឹកដោះចិញ្ចឹមកូនអីហ្នឹងគឺឆាប់ធំហើយសម្បូរប្រូតេអ៊ីនច្រើនហើយយើងពេលវាយ៉ាងច្រើន3ទៅ6ខែបើដីល្អដើមវាធំធំយើងអាចកាត់បានហើយកាត់ត្រឹមគល់យើងយកមកកិនត្រឹមគល់យើងអាចយកមកកិនឲ្យជឹកឲ្យគោស៊ីបាន